សួស្តីខ្ញុំឈ្មោះមរ៉ាប្រសិនបើអ្នកទទួលបានកញ្ចប់បោះឆ្នោតនេះសម្រាប់ការបោះឆ្នោតក្រុមប្រឹក្សាមូលដ្ឋានអ្នកចាំបាច់ត្រូវតែបោះឆ្នោតកញ្ចប់បោះឆ្នោតរបស់អ្នកនឹងមានសញ្ញាឆ្នោតសារពីជនដែលអ្នកចង់បោះឆ្នោតឲ្យពួកគេសេចក្តីណែនាំសម្រាប់ការបោះឆ្នោតស្រោមសម្បត្តិសញ្ញាឆ្នោតស្រោមសម្បត្តិឆ្លើយតបដែលបានបង់ថ្លៃតាមរួច vec.vic.gov.au ដើម្បីនិយាយជាមួយអ្នកបកប្រែផ្ទាល់មាត់សូមទូរស័ព្ទទៅលេខ 03 92 01 92